ស្រីប្រិមិត្តក្នុងដៃយូទូបណាឥឡូវជួបជាមួយនឹងវីដេអូឃ្លីបរបស់ខ្ញុំបន្តថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូឃ្លីបមួយទាក់ទងទៅនឹង app យើងកណៃដាំដើមឈើគឺយើងបានផលផ្លែឈើដែរចាយើងបើសិនជាយើងដាំជាលុយគឺយើងទទួលបានលុយនេះដែរចាតុងទីននេះគឺវាមានរូបរាងបែបនេះនេះតុងទីនវាអាចដាំលោតវារហូតគ្រីស្តល់ឬអេស្តល់បានយើងអាចដាំលោតវាបានឥឡូវខ្ញុំចុចទៅលើតុងទីនទៅចាតុងទីនគឺវាចាញ់មុខនេះណាបើក្លែងយើងដាំសិតហ្នឹងគឺយើងមានតែយើងសាប់ក្រាប់ពួកចុះយើងពេលយើងដាក់ដល់ឡាទៅពេលអា អ្វីនេះគឺយើងទទួលបានផលពីផ្លែឈើហ្នឹងពេលយើងដាំវាមកកន្លែងកន្លែងនេះគឺជាសមាជិកក្នុងក្រុមរបស់យើងណាតែពេលដែលយើងក៏បានថាខ្ញុំម្នាក់អញ្ចឹងចំនួន2នាក់ឆ្វេងមួយស្ដាំមួយដល់ពេលឆ្វេងមួយស្ដាំមួយគឺអ្នកទី2នាក់ហ្នឹងទៅរកឆ្វេងមួយស្ដាំមួយនេះគេដែរហ្នឹងដើម្បីអឺត្រូវរកសមាជិកម្នាក់ថាដើម្បីទទួលបានពេលដែលយើងទទួលបានថា16នាក់គឺយើងអាចទទួលមូលផលបានហើយណាពី app ហ្នឹងអញ្ចឹងអ្នកដែលលេងមុនគឺបានមុនអ្នកដែលលេងក្រោយគឺបានក្រោយយើងទទួលផលបន្តគ្នាដែរចាមិនមែនជា app មួយសម្រាប់លេងរលុយទេគេថាចាប់មួយសម្រាប់ជាមិត្តជួយមិត្តណាអញ្ចឹងបើតើអ្នកនរគ្នាចង់ការអ្នកនរគ្នាអាចខ្ញុំចុចឲ្យមើលលេខកូននឹងទៅនេះលេខកូននឹងក្រុមហ្នឹងលេខកូននឹងយើងអាចចូលនៅក្នុងខែនេះបានឬសរសៃវានឹងបដូរហើយបើសិនជាអ្នកនរគ្នាចង់លេងអ្នកនរគ្នាក៏ថាសរសេរខមមិននឹងក្រុមឬក៏អាចឆាតទៅ Telegram របស់ខ្ញុំទៅខ្ញុំនឹងបានប្រាប់លេខកូនរបស់អ្នកដើម្បីអ្នកនរគ្នាលេងអានេះមួយ លេខកូនមួយទៀតនេះអូខេមើលលេខកូននេះចង់ដាក់មួយណាក៏បានដែរនេះលេខកូននេះមួយទៀតក៏បានចង់ដាក់លេខកូនមួយណាក៏បានដែរនេះលេខកូនមួយទៀតអញ្ចឹងបួននេះអ្នកនរគ្នាចូលមួយណាក៏បានដែរណាអញ្ចឹងបើសិនជាពេញហើយអ្នកនរគ្នាបើមិនកុំនេះរាន់ពីរនាក់គឺយើងនឹងបន្តបន្ថែមទៅក្រុមទៀតអញ្ចឹងបើភ័យទេបើសិនជាអ្នកនរគ្នាចេះរកកូនក្រុមបានគឺ យើងជួយក្នុងក្រុមសម្រាប់យើងដាក់បន្តក្រុមទៀតណាក្រុមដល់យើងទទួលបានផលដូចគ្នាយើងអត់ទុកគ្នាចោលទេគឺយើងទទួលបានផលច្រើនដូចគ្នាអញ្ចឹង app ទុនទីនគឺវាមានតែប៉ុណ្ណឹងឯងដែលយើងកណ្ដាលយើងចំណាយដុល្លារគឺយើងទទួលបានផលច្រើនពីអត់ទុនទីននេះហើយឧទាហរណ៍ថាខ្ញុំមកហាយជូនពីរូបភាពហ្នឹងថាទៅនេះលោកប្រធានរបស់ក្រុមហ៊ុន Bicon ហ្នឹងឬក៏ក្រុមហ៊ុនតុងទីនគេកាត់បង្កើនហ្នឹងគឺក្នុងមួយថ្ងៃគេរយៈពេល10ថ្ងៃទេកាត់ទទួលបាន4ពាន់ដុល្លារពីអត់ទុនទីននេះណាគេថា $4 រយៈពេល10ថ្ងៃ10ទុនទីនមានជាប្រព័ន្ធរលួយទេប៉ុន្តែជាប្រព័ន្ធមានជំនិតដាំមុនបានផ្លែមុនដាំក្រោយបានផ្លែក្រោយហើយមានន័យថាតុនទីនគឺយើងដាំមុនគឺទទួលបានផលមុនយើងដាំក្រោយគឺទទួលបានផលក្រោយហើយនេះកន្លែងនេះគឺយើងរកបាននេះថាយើងម្នាក់អ្នកដាំនេះគឺយើងត្រូវរកបានស្ដាប់មួយឆ្វេងមួយដល់ពេលថានេះខាងស្ដាប់នេះក៏រកបានឆ្វេងមួយស្ដាប់មួយដូចគ្នាដែររហូតដល់11នាក់គឺយើងនឹងទទួលបានថាតែ2ហើយគឺយើងអាចចាប់ដើមប្
2 rutuman pengurus satu bulan dokat dibayar rutuman biber rambut hok sep bulan ada dokat dibayar dokat dibun yang tuman temen memen tiroi satu bulan ada dokat dibayar yang tuman bun men bun per hok sep lai kemudian ikat tuk yang kelak-kelak bayar yang telin tau tiin ya tanam biru hok sep bulan ini kita ikat tuh hok sep lai jeng saya yang nasa kau sep bulan ada dokat dibayar dokat dibun yang bila yang lain man ke yang ada dolin man ya tuntin ya saya amin anak bawa na teh kau punya pemain suruh ni tet. Pada yang dah lui tu, pada yang kerap mui yang cap dalam mulut, kalau lui lui dah yang foto pun yang selain, amin lui lui tanah tu, kau lui mahu yang sama dong. Saya yang ada mak. Saya sudah betul maksudnya minta pandangan kau tanda ni tak ni. Saya sudah betul maksudnya untuk subscribe, tidak kau subscribe, tidak kau mendengar itu balik itu.